ជាសម្ដលិនហើយ5នាក់ដំម្ដងដួលលោកញ៉ាងកណ្ដាលអភិន័យទេម៉ាលីបាទគឺបាល់ជិនខាងក្រៅវិឆ្នេះបាល់ជិនបន្តបានទៅខាងយ៉ាងទីនេប៉ាល់បាទកីឡាករគុំម៉ាលីពូកំពុងមកជើងឆ្ងាយឆ្ងាយឡើងមកខាងលើសុខសប្បាយសុសុខណាស់ហើយជឿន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 រត់ជឿនជឿនបន្តឲ្យទុំស្រ័យយើងទស្សនានៅរូបភាពដែលយើងសំសាទៀតកន្លែងតែកីឡាករបាទសាច់ឈូហាឡាតែបាល់វិជូទីមិនគ្រប់ឲ្យនៅប៉ាល់នៅលើ